ខ្លាអាយុ3ឆ្នាំអានេះតែ1ឆ្នាំខ្លាញ័រខ្លាញ័រខ្លាញ័រខ្លាគឺខ្លាចតោទៅមកតោលឺតែបុរាណគាត់ហៅរាជសីតែរាជសីសម័យព្រះឬសម័យនេះគឺខ្ញុំអត់ដឹងតែសម័យហ្នឹងគឺតោបាទតោគឺជាស្ដេចព្រៃបើសិនជាតោអញ្ចឹងហើយយើងឲ្យវាស៊ីសាច់បងធ្លាប់សាក់លបងឯងពីដើមមកឲ្យវាស៊ីបាយស៊ីអីធ្លាប់អូខេបាទអូអាសំណួរល្អហើយបាយបើសិនជាឲ្យតោស៊ីបាយវាខុសពីធម្មជាតិព្រោះអីតោវាស៊ីសាច់ស្រស់ជាអាហារតែបើសិនជាបងឲ្យស៊ីបាយអានោះមិនមែនជាតោឥឡូវយើងគិតថាសត្វក្នុងស្រុកនេះសត្វព្រៃបាទបងបាទសត្វក្នុងស្រុកមានឆ្កែមានឆ្មាយើងមានជ្រូកមានទេហើយអាចស៊ីបាយស៊ីកន្ទក់បានតែសម្រាប់តោអត់បានទេតែធ្លាប់ដាក់ដែរអត់ទេអត់ដែរហ្មងយើងមិនបាច់សាកដបងទេព្រោះអីបើមិនយើងសាកដបងវាប្រឆាំងនឹងធម្មជាតិផងទៀតហើយបងមិនបាច់ទៅសាកទៅដល់ដែលបាយកន្ទក់អីទេគាត់ថាសត្វតោជាប្រភេទសត្វស៊ីសាច់ស្រស់ជាអាហារបងយកសាច់នឹងទៅស្រុះបងយកសាច់នឹងទៅចម្អិនឲ្យតោស៊ីក៏ខុសពីធម្មជាតិផងវាដែរបាទបើសិនជាបងឲ្យស៊ីវាស៊ីតែពេលព្រលឹមឡើងឬក៏ស្អែកប្រៀបដូចជាដាក់ថ្នាំសដំឲ្យវាចឹងឈាមនេះហើយដែលទៅធ្វើឲ្យវាមានកម្លាំងតែបើពេលទៅសាច់ដែលអត់មានឈាមស្រស់ហើយស្ងោរហើយឬក៏ឆ្អិនហើយឲ្យវាស៊ីប្រឆាំងនឹងធម្មជាតិប្រិមត្តទស្សនិកជនលើកមុនយើងបានទស្សនាជាមួយនឹងសត្វខ្លាដែលបងប្រុសគឺជាអ្នកបង្ហាត់ផ្ទាល់តែម្ដងប៉ុន្តែលើកនេះគឺកាន់តែប្លែកអារម្មណ៍ហើយគឺយើងជួបជាមួយនឹងសត្វតោវិញម្ដងហើយចង់ដឹងថាតោហើយនឹងខ្លាមានរូបរាងហើយក៏នឹងអត្តចរិតខុសគ្នាបែបណាជួបជាមួយនឹងបងប្រុសទាំងអស់គ្នាជំរាបសួរបងបាទសុខសប្បាយបងណាបាទឥឡូវនេះយើងជួបជាមួយបងប្រុសម្ដងទៀតហើយចង់ឲ្យបងរាយរាប់ពីសត្វតោវិញម្ដងអត្តចរិតសត្វតោនិងសត្វខ្លាខុសគ្នាមិនដែរបងដោយសារសត្វតោចូលចិត្តរស់នៅតាមវាលស្មៅបាទពួកអីសត្វតោជាប្រភេទសត្វក្រៅស្រុកទេសត្វនៅក្នុងស្រុកទេដូចជាខ្លាដបងដែលថតកន្លងមកហ្នឹងគឺវាចូលចិត្តនៅព្រៃជ្រៅចូលចិត្តនៅស្ងាត់បាទតែតោនេះចូលចិត្តនៅវាលស្មៅជាសត្វក្រៅស្រុកទេមិនមែនជាសត្វនៅក្នុងស្រុកដូចជាខ្លាដបងបាទហើយលើកមុនបងធ្លាប់ប្រាប់ថាសត្វខ្លាគឺមានញៀននឹងចាំម្ចាស់ខ្លាំងចុះចំពោះសត្វតោវិញញៀនមិនដែរចាំដូចគ្នាបងចាំដូចគ្នាដែរអញ្ចឹងនៅពេលដែលបងចុះមកអញ្ចឹងស្គាល់នៅចាំបងដែរស្គាល់បងចាំហើយចំពោះចំណីវិញបងចំណីដូចគ្នាដូចថាខ្លួននៅក្នុងប្រព័ន្ធហ្នឹងគឺវាធំជាងខ្លាដបងមុនដែលថតហ្នឹងបងអានេះគឺស៊ី4គីឡូក្នុងថ្ងៃបាទ4គីឡូក្នុងមួយថ្ងៃបាទអញ្ចឹង4គីឡូក្នុងមួយថ្ងៃដូចគ្នាហើយស៊ីតែពេលល្ងាចដូចគ្នាស៊ីតែពេលល្ងាចដូចគ្នាពេលល្ងាចដូចគ្នាហើយសម្រាប់សត្វតោអាយុមិនដែរបងសត្វតោចំពោះសត្វតោវាមានសត្វតោនៅផ្នែកអាស៊ីដូចជាខាងចិនអីហ្នឹងអាហ្នឹងគឺវាអាចអាយុប្រហែលគ្នាជាមួយនឹងតោទ្វីបអឺរ៉ុបបាទអញ្ចឹងអាយុកាលផងវាស្តៀងនឹងខ្លាដែរទេបងគាត់ថាវាខុសគ្នាបន្តិចបន្តួចតែប៉ុណ្្នឹងឯងបាទហើយការបន្តពូជផងវាពី4ឆ្នាំទៅ6ឆ្នាំបន្តពូជទងន់ហ្នឹងបាទអត់ទេបន្តពូជផនវានៅពេលដែលគ្រប់អាយុគ្រប់អាយុគ្រប់អាយុបាទពី4ឆ្នាំទៅ6ឆ្នាំហើយចំពោះការពោពោះវិញការពោពោះវាលើសពីខ្លា10ថ្ងៃដូចគ្នាដែរបាទនេះជាតោដូចថាតោធម្មតានេះជាតោសតោប្រភេទនៅក្នុងប្រទេសរូបៃបាទហើយលក្ខណៈសម្គាល់ចាស់មួយចំនួនគាត់អត់ស្គាល់ថាតោហើយអត់ស្គាល់ថាមួយណាញីមួយណាឈ្មោលទេអញ្ចឹងពេលដែលបងមកអញ្ចឹងខ្ញុំចង់ប្រាប់គាត់ថាតោឈ្មោលមានរោមមានរោមចឹងដោះរោមដូចពុកមាត់ហើយពុកមាត់បាទហ្នឹងហើយដោះរោមដូចពុកមាត់ចឹងបងតោញីអត់ទេតោញីអត់ដោះទេបងអានេះជាសម្គាល់ឲ្យដឹងថាញីហើយនឹងឈ្មោលអញ្ចឹងពីរនេះញី2ឈ្មោល1ហើយសម្រាប់ឈ្មោលនេះអាយុប្រហែលប្រហែលដែរបងឈ្មោលនេះអាយុ3ឆ្នាំហើយបងតែ3ឆ្នាំទេបាទ3ឆ្នាំ3ឆ្នាំនោះទម្ងន់180គីឡូ180គីឡូហើយចុះខ្លាចតោញីវិញញីនេះប្អូនតោឈ្មោល4ខែធម្មតាសត្វអត់ខុសពីមនុស្សទេវាមានចំណូលចំណង់ផ្លូវភេទដូចជាវាដូចថាវាដោយញីឬក៏ដោយឈ្មោះអញ្ចឹងណាបាទហ្នឹងពេលហ្នឹងគឺវាមានអារម្មណ៍កាចសាហាវតែបើសិនជាវាមិនដោយញីមិនដោយឈ្មោះទេគឺវាអត់មានអារម្មណ៍កាចសាហាវអត់មានអារម្មណ៍នឹងវាយប្រហារអ្នកចិញ្ចឹមឬក៏អ្នកថែទាំវាទេបាទប្រៀបដូចជាតម្រៃចុះប្រេងអញ្ចឹងណាអាចសម្លាប់មកតម្រៃបានបាទអញ្ចឹងតោហើយនឹងខ្លាដូចគ្នាពេលដែលវាកាចសាហាវហ្នឹង
cứ p để việc đau nhí rồi đau small anh đang cứ việc cài vậy và hãy đi dạy p để việc cài chúng ta phẩm per ngày vậy lực phẩm per ngày đó cứ việc thò mà nào vậy này ហើយចំពោះបងនៅធ្លាប់នៅប្រទេសគេហ្នឹងគឺបានជួបតែសត្វខ្លាទេក៏ជួបតោដែរ hay năng táoបង តាំងពីហ្នឹងហ្មងជួបតាំងពីហ្នឹងហ្មងហើយធ្លាប់យកឥឡូវនេះធ្លាប់ដែរឲ្យតោហ្នឹងមួយខ្លាជួបគ្នាទេអត់ទេបង អត់ទេណាតែបើលឺក៏ហឹមមួយគ្នាដឹងហើយមើលទៅ បើក៏ហឹមអូជួបគ្នាមិនមែនបន្តពូជទេណា បាទ សំណួរល្អពួកអីការដែលមុននឹងមកណានៅត្រង់តូចជួបខ្លាអាយុ3ឆ្នាំអានេះតែ1ឆ្នាំខ្លាញ័រខ្លាញ័រខ្លាញ័រ ខ្លាគឺខ្លាចតោហ្នឹងហ្មង តោលឺតែបុរាណគាត់ហៅរាជសីតែរាជសីសម័យព្រះឬសម័យនេះគឺខ្ញុំអត់ដឹងតែសម័យហ្នឹងគឺតោបាទតោគឺជាស្ដេចព្រៃយកបងបានន័យថាខ្ញុំឃើញធុងនេះមានតោនៅជាមួយតោញីចុះមិនក៏យើងបិទខាងធុងនោះ ហើយបិទខាងនេះដោយសារខ្លាចវាបលែងគ្នាខ្លាំងហ្នឹងហើយ ចឹងដាក់មួយគ្នាក៏អត់បានដែរ បាន ហើយខ្លាចមូលហេតុទេបានយើងខ្លាចនេះ មូលហេតុដូចជាមិញអញ្ចឹងពេលដែលវាលេងគ្នាខ្លាំងទៅខ្លាចវាអី លហើយធុងមូម៉ៅ មូម៉ៅវាអាចនឹងលេងឯធ្ងន់អញ្ចឹង ហើយចំពោះសុខភាពនៃការថែទាំបងខ្លួនឯងមកក៏មិនក៏យើងមានពេទ្យអីប្រចាំការដែរ មានបើសិនជាដូចថាវាអត់ស៊ីចំណីឬក៏តែធ្វើវ៉ាក់សាំងអានឹងមានពេទ្យគាត់មកធ្វើវ៉ាក់សាំងហើយនៃការថែទាំដូចជាលាងទ្រុងមួយទឹកហើយទឹកដែលវាផឹកហ្នឹងគឺយើងត្រូវដូររាល់ថ្ងៃអានឹងគឺយើងអនាម័យបាទសាច់ក៏ត្រូវស្អាតក៏ត្រូវលាងដែរមិនមែនថាវាជាសត្វមិនលាងឲ្យឲ្យវាស៊ីទៅអត់ទេកាន់នៃការថែទាំដូចជាខ្ញុំប្រាប់បងថាឧទាហរណ៍អាយុកាលវាបានតែ25ឆ្នាំទេតែបើសិនជាយើងថែទាំល្អវាអាចដល់30ឆ្នាំដោយសារយើងមានអនាម័យហើយយើងមានពេទ្យព្យាបាលបាទហើយយើងការថែទាំតាមស្តង់ដារបងដែលធ្លាប់បត់ពិសោធន៍រស់នៅជាមួយខ្លាជាមួយតោច្រើនឆ្នាំហើយនៅពេលដែលយើងឃើញឯកសារសัตว์នៅពេលដែលមានអ្នកទេសចរអង្គុយលើឡានហើយអត់មានអីការពារប៉ុន្តែនៅពេលដែលឃើញសัตว์ខ្លាហើយតោវាយប្រហារគ្នាហេតុអ្វីបានគេមិនជួយបាទអានឹងចំពោះនៅស្រុកគេគឺគេដូចជាបង្ហាត់បង្រៀនវាថាចំណីរបស់វាគឺជាអាហារដែលវាស៊ីរាល់ថ្ងៃដល់ពេលអញ្ចឹងចំពោះប្រទេសគេស្រឡាញ់សត្វគេអភិរក្សសត្វដែលខ្លាំងតែបងសំណួរសួរហ្នឹងគឺល្អដោយសារវានៅធម្មជាតិយើងអាចហាមឃាត់វាបានទេអញ្ចឹងសម្រាប់គ្នាហ្នឹងគឺសម្រាប់ចំណីតោហើយនឹងខ្លាហ្នឹងឯងបាទអញ្ចឹងគឺគេអត់ជួយទេដោយសារគេអភិរក្សមែនតែគឺឲ្យវារកចំណីដោយខ្លួនឯងបាទតែបើសិនជាយើងជួយតើវាបានអីស៊ីបាទអាហ្នឹងគឺជាសំណួរចាក់ដោតហើយជិះឡានទៅដល់ពេលឃើញតោខំប្រើខំឆ្លោះតែហេតុអីមនុស្សមិនជួយបាទគេអត់ជួយទេដោយសារវានៅក្នុងព្រៃអញ្ចឹងគឺឲ្យវាចេះរកចំណីដោយខ្លួនឯងបាទមិនមែនដូចតែសត្វដែលយើងចិញ្ចឹមហ៎បងអញ្ចឹងបានន័យថាជាធម្មជាតិដែលវាកើតឡើងគឺវាអញ្ចឹងត្រូវបើនេះជាធម្មជាតិរបស់សត្វដែលត្រូវរកចំណីដោយខ្លួនឯងបងឥឡូវបើសិនជាមានបងប្អូនយើងតែដើរលេងព្រៃភ្នំខ្ញុំជឿថានៅក្នុងប្រទេសកម្ពុជារបស់យើងសត្វព្រៃច្រើនណាស់ខ្លាតោនៅតែមានអញ្ចឹងខ្លានៅតែមានបងមានអាចថាបើសិនជាយើងចំណាំនេះថាម្ដុំនឹងមានខ្លាហើយមានតោតើយើងសម្គាល់របៀបមិនដែរបងនៅក្នុងព្រៃអត់អាចចំណាំបានទេដោយសារវាផ្លាស់ទីទៅរឿយវាផ្លាស់ទីទៅរហូតវាមិនដែលនៅមួយកន្លែងជាសម្បុកផុនវាដូចជាជ្រុះព្រៃដូចអីបងគឺវាផ្លាស់ទីទៅរហូតផ្លាស់ទៅរហូតហើយចុះបើសិនជាថ្ងៃណាមួយបើសិនជាមានបងប្អូនប្រជាពលរដ្ឋជួបនៅក្នុងព្រៃទៅពេលទៅដើរលេងដល់ចែកដំតាត្រូវការពីខ្លួនរបៀបមិនដែរបើសិនជាឃើញបងដឹងឃើញគឺមានតែដានជើងហ៊ុនវាហើយដែលទៅជួបចែកដនហ្នឹងគឺវាភ្ញាក់បំផុតឲ្យពួកអីវាកំពុងដេកសត្វខ្លាគឺវាដេកពេលថ្ងៃវារកស៊ីពេលយប់អញ្ចឹងពេលថ្ងៃវាអត់ដើរទៅណាគឺវាដេកហើយវានៅក្នុងព្រៃស្ងាត់មែនតែនហើយបើសិនជាដើរទៅជួបវាលើកលែងតែចែកដនហើយចាក់ទេតែបើសិនជាវាឃើញវាអត់ឲ្យជួបបងឯងទេគឺឧទាហរណ៍មិនឧទាហរណ៍គេថាបើជួបមនុស្សគឺចង្រៃបាទវាចិត្តភាពស្ងប់ស្ងាត់បងហើយវាដេករស់ណាស់បងសំបីតែស្លឹកឈើងាប់ជ្រុះមកវាដឹងណាបាទទី1វាដឹងវាគាត់តែបើកភ្នែកទេធ្លាក់លើកទី2វាងើបមើលឆ្វេងមើលស្ដាំដេកទៀតលើកទី3វាលែងដេកវានឹងផ្លាស់ទីភ្លាមបាទន័យថាវាដេកកន្លែងហ្នឹងវាអត់មានសុវត្ថិភាពទេទៅជារស់ណាស់ហើយចំមុះវាក៏ហិតក្លិនខ្លាំងដែរអញ្ចឹងបានន័យថាដូចបងមានប្រសាសន៍មិនអញ្ចឹងពាក្យចាស់លោកតែងតែនិយាយចាស់និយាយតគ្នាថាខ្លាអត់ចង់ជួបមនុស្សបើសិនជាជួបមនុស្សគឺចង្រៃបាទបងអត់ចង់ជួបដាច់ខាតបាទអញ្ចឹងបើសិនជាថា
ta thử ca pia luôn là việc mấy ảnh nắng miền thái dương luôn ấy mưa đàn chương mà lại nam miền an chương tao miền đàn chương khá nó dừng cua nó chừng năm dừng cua từ sáng tới dừng si diêm vào sân chuyện đăng thà đàn đấy đàn chương khá dừng si diêm đã kịch vì cái này năng tới có mọi miền chụp hai này thầy cùng trong chuột bờ trong chuột cứ miền ta pre hải dâu đấy sọ vì năng vì năng pe năng tao ấy khá ở trong chụp dương thì dương chỉ mình đấy có ở trong chụp được gì ba ở đây mất ở đây dương mà là sập cà riệp rọp rồi bong pro hai coi chia ở vị trí xa muối nè pe đại dương đa phải đa ấy năng hai ở lời nắng bàn chụp bong pro quạt bàn bằng hắt bằng hai hay riệp rọp pi ca mưa thai tôm sạch táo nơi nông xuân sạch ở bong lục ốc nhạc bong rạch thì ở cuối bên tênไปบัดดังอักเนียกจมบัดมีตัวล้าปีการวิธีใบรอยหกเสมอ